លោកស្រីអង្សានសូជីបង្ហាញខ្លួននៅតុលាការជាលើកដំបូងចាប់តាំងពីរដ្ឋប្រហារមេធាវីរបស់លោកស្រីបាននិយាយថាលោកស្រីអង្សានសូជីដែលត្រូវបានទម្លាក់ចេញពីតំណែងនៅមីយ៉ាន់ម៉ាបានបង្ហាញខ្លួនដោយផ្ទាល់តែម្ដងនៅក្នុងសវនកម្មនៅថ្ងៃច័ន្ទទី24ខែឧសភាជាលើកដំបូងចាប់តាំងពីរដ្ឋប្រហាររបស់លោកស្រីត្រូវបានផ្ដួលរំលំដោយយោធានៅក្នុងរដ្ឋប្រហារនៅថ្ងៃទី1ខែកុម្ភៈមេធាវីដែលមានឈ្មោះថាថេងមុងមួងបាននិយាយថាលោកស្រីស៊ូជីមានសុខភាពល្អហើយបានជួបផ្ទាល់ជាមួយនឹងក្រុមមេធាវីរបស់លោកស្រីប្រហែលជា30នាទីមុនពេលដែលលោកស្រីឡើងសវនកម្មលោកស្រីស៊ូជីដែលមានអាយុ75ឆ្នាំដែលបានឈ្នះពានរង្វាន់ Nobel សន្តិភាពនៅក្នុងឆ្នាំ1991ដោយសារតែការខិតខំប្រឹងប្រែងដើម្បីកសាងលទ្ធិប្រជាធិបតេយ្យគឺស្ថិតនៅក្នុងចំណោមមនុស្ស 4,000 នាក់ដែលត្រូវបានចាប់ឃុំខ្លួនចាប់តាំងពីរដ្ឋប្រហារលោកស្រីប្រឈមទៅនឹងការចោទប្រកាន់ជាច្រើនរាប់ចាប់តាំងពីការកាន់វិសុទ្ធតាក់តងឬក៏អាយកុំដែលខុសច្បាប់រហូតដល់ការរំលោភច្បាប់ស្ដីអំពីការសម្ងាត់របស់រដ្ឋទៀតផងមេដឹកនាំដែលត្រូវបានគេបណ្ដេញចេញពីតំណែងរូបនេះបានជូនពរទៅកាន់ប្រជាជនឲ្យមានសុខភាពល្អនៅក្នុងការប្រជុំរបស់លោកស្រីជាមួយនឹងមេធាវីហើយបានប្រឡូយដែលថាគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអាចនឹងត្រូវបានគេរំលាយចោលក្នុងពេលឆាប់ៗនេះលោកភេងមុងមួងបាននិយាយបន្តថាលោកស្រីបាននិយាយថាគណៈបកនេះត្រូវបានបង្កើតឡើងសម្រាប់ប្រជាជនដូច្នេះគណៈបកនៅទីនេះដរាបណាប្រជាជនមានការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរបាយការណ៍កាលពីថ្ងៃសុក្របានដកស្រង់សម្ដីរបស់មន្ត្រីម្នាក់ដែលនិយាយថាគណៈកម្មការបោះឆ្នោតដែលតែងតាំងដោយរបបកម្លាំងយោធាមីយ៉ាន់ម៉ាបានរំលាយគណៈបកនយោបាយរបស់លោកស្រីស៊ូជីចំពោះទោសកំហុសការលួចបន្លំសัญลักษณ์ឆ្នោតយុវជនប្រឆាំងរដ្ឋប្រហារការដណ្ដើមយកប៉ោះប៉ូលីសនិងសម្លាប់សន្តិសុខពួកយុវជនប្រឆាំងទៅនឹងរបបយោធាមីយ៉ាន់ម៉ាបានវាយដណ្ដើមយកស្ថានីយ៍ប៉ូលីសមួយនៅទីប្រជុំជនប៉ូយេភាគខាងកើតនៃប្រទេសកាលពីថ្ងៃសៅរ៍និងបានអះអាងថាបានសម្លាប់សមាជិកកម្លាំងសន្តិសុខយ៉ាងតិចណាស់13នាក់និងចាប់ខ្លួន4នាក់នេះបើតាមការផ្សាយរបស់សារព័ត៌មាននៅក្នុងស្រុករូបភាពវីដេអូនៅលើបណ្ដាញសង្គមបានបង្ហាញអំពីអ្វីដែលទំនាក់ទំនងមើលទៅដូចជាទំនងសាកសពរបស់កម្លាំងសន្តិសុខនៅក្នុងការវាយប្រហារចុងក្រោយនៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ដែលបានបង្កការតវ៉ាប្រឆាំងពីមហាជនទូទាំងប្រទេសនិងបង្កើននូវការប្រឆាំងប្រដាប់អាវុធជាច្រើនកន្លែងក្នុងប្រទេសមួយនេះការប្រយុទ្ធគ្នាដោយកាំភ្លើងបានកើតមាននៅជិតព្រំដែនចិនកាលពីថ្ងៃអាទិត្យនៅពេលដែលកាលពីថ្ងៃសៅរ៍ក្រុមប្រដាប់អាវុធរបស់ក្រុមជនជាតិភៀតតិចមួយដែលប្រឆាំងទៅនឹងរដ្ឋប្រហារបានវាយប្រហារទៅលើទីប្រជុំជនអណ្ដងរ៉ែថ្មយក់មួយនៅម្ខាងនៃប្រទេសមីយ៉ាន់ម៉ាជិតព្រំដែនឥណ្ឌាវីដេអូមកពីទីប្រជុំជនមូយេបានបង្ហាញសាកសពក្នុងឯកសណ្ឋានជាកងកម្លាំងសន្តិសុខហើយរូបផ្សេងទៀតបង្ហាញបុរស4នាក់ដែលត្រូវបានអះអាងថាជាប៉ូលីសត្រូវបានចងដៃទៅខាងក្រោយនិងចងមុខជាប់រដ្ឋជនប៉ូលីសមួយក៏ត្រូវបានឆេះពេលដែលពួកអ្នកប្រយុទ្ធជាច្រើនចេញមករញៀវពេញទីតាំងកន្លែងនោះទីភ្នាក់ងារសារព័ត៌មានរយទ័រមិនអាចសុំការបញ្ជាក់អំពីអ្នកនាំពាក្យនៃរបបយោធាមីយ៉ាន់ម៉ាបាននោះទេតែសារព័ត៌មាន The Intrawaddy បានស្រង់សម្ដីយុវជនម្នាក់ដែលអះអាងថាមកពីក្រុមដែលហៅខ្លួនឯងថាកងកម្លាំងការពារប្រជាជនដែលបាននិយាយប្រាប់ទៅកាន់មនុស្សគ្រប់គ្នាថាសមាជិកកងកម្លាំងសន្តិសុខ15នាក់ត្រូវបានសម្លាប់ហើយក្រន់តែសេះមួយក្បាលងាប់មនុស្សរាប់ពាន់នាក់ទៅធ្វើបុណ្យឲ្យសេះមិនខ្វល់ពីបំរាមទប់ស្កាត់ការឆ្លងជំងឺ COVID-19 នោះឡើយប្រជាពលរដ្ឋប្រមាណ400នាក់នៅក្នុងរដ្ឋមួយដែលមានឈ្មោះថាកាណាតាកាបាននាំគ្នាទៅចូលរួមពិធីបុណ្យខ្មោចសេះមួយក្បាលដែលស្ថិតនៅក្នុងស្រុកប៊ីលីកាវីនៅថ្ងៃទី24ខែឧសភាមិនខ្វល់អំពីច្បាប់បំរាមគោចរនៃការទប់ស្កាត់ជំងឺ COVID-19 អ្វីនោះទេមន្ត្រីប៉ូលីសនៅក្នុងតំបន់បានដឹងផងដែរថាមានសេះមួយក្បាលដែលងាប់ជាសេះត្រូវបានប្រជាពលរដ្ឋនៅក្នុងភូមិគោរពបូជាចាត់ទុកថាគឺជាព្រះដែលផ្ដល់សំណាងដល់ពលរដ្ឋនៅក្នុងភូមិហើយបានធ្វើបុណ្យបូជាត្រឹមត្រូវតាមបែបសាសនាអ្នកភូមិត្រូវបានកម្លាំងប៉ូលីសចាប់ឲ្យធ្វើចតាឡេសាក់ទាំងអស់រយៈពេល14ថ្ងៃដោយបានយកសំណាក់ទៅធ្វើតេស្តផងដែរប៉ូលីសបានដឹងថាមិនមានអ្នកណាម្នាក់អនុញ្ញាតឲ្យចេញចូលនៅក្នុងភូមិនេះទៀតនោះឡើយតាមរូបភាពដែលសារព័ត៌មាន NAI បានផ្សាយថាប្រជាពលរដ្ឋដែលចូលរួមនៅក្នុងបន់ខ្មោចសេះនេះយ៉ាងច្រើនកកមិនគ្រប់នៅវិធានការនៃការទប់ស្កាត់ជំងឺ COVID-19 អ្វីនោះឡើយតាមសារព័ត៌មាន Time Out India បានផ្សាយថាសត្វសេះត្រូវបានបញ្ជូនទៅកាន់ភូមិហើយក៏ត្រូវបានប្រជាពលរដ្ឋគោរពបូជាដូចជាព្រះនាំសំណាង
ប៉ុន្តែមិនដឹងអំពីមូលហេតុអ្វីបានជាសេះមួយនេះវាងាប់នោះឡើយ នៅថ្ងៃទី 23ខែឧសភាប្រជាពលរដ្ឋបានខ្លាចនាំរឿងអាក្រក់ដល់ភូមិទើបនាំគ្នារៀបចំពិធីបុណ្យឲ្យនៅក្នុងរដ្ឋកាណាតាកាបានរកឃើញនូវករណីឆ្លង COVID-19ដល់ទៅជាង25,000នាក់ក្នុងពេលតែ24ម៉ោងសរុបទៅអ្នកឆ្លងនៅក្នុងរដ្ឋមួយនេះមានរហូតដល់ទៅ473នាក់និងស្លាប់រហូតដល់ទៅ25,000នាក់ហើយ នៅក្នុងរយៈពេលតែ24ម៉ោងមុននេះអ្នកជំងឺកូវីដ-19រហូតដល់ទៅ9,235នាក់ទៀតបានស្លាប់នៅទូទាំងប្រទេសនិងមនុស្សចំនួនប្រមាណជាង22,000,251នាក់ក្នុងនោះមានអ្នកស្លាប់សរុបរហូតដល់ទៅ31,351នាក់និងជាសះស្បើយឡើងវិញរហូតដល់ទៅ23.7លាននាក់ ថៃនឹងរឹតបន្តឹងការគ្រប់គ្រងព្រំដែនក្រោយពេលដែលរកឃើញជំងឺកូវីដ-19បំលែងខ្លួនរបស់អាហ្វ្រិកនៅខាងត្បូងអាជ្ញាធរបាននិយាយការពីថ្ងៃអាទិត្យទី23ខែឧសភាថាការត្រួតពិនិត្យតាមព្រំដែនរបស់ថៃនឹងត្រូវបានរឹតបន្តឹងបន្ទាប់ពីរកឃើញជំងឺកូវីដ-19បំលែងខ្លួនថ្មីរបស់អាហ្វ្រិកខាងត្បូងនៅក្នុងស្រុកចំនួន 3 ករណីដែលកើតចេញពីការឆ្លងតាមព្រំដែនខុសច្បាប់ខណៈពេលដែលប្រទេសទាំងនេះកំពុងតែទប់ទល់ទៅនឹងការផ្ទុះឡើងនៃវីរុសកូវីដ-19ដល់អាក្រក់បំផុតកំពុងតែកើតមានឡើងអគ្គនាយកនៃនាយកដ្ឋានគ្រប់គ្រងជំងឺបាននិយាយបន្តថាករណីក្នុងស្រុកទី1នៃវីរុសបំលែងខ្លួនរបស់អាហ្វ្រិកខាងត្បូងដែលគេស្គាល់ថា B13H1ត្រូវបានគេរកឃើញនៅថ្ងៃទី4ខែឧសភាលើបុរសជនជាតិថៃអាយុ 32ឆ្នាំបន្តពី គាត់និងក្រុមគ្រួសារចូលម៉ាឡេស៊ីមកលេងនៅប្រទេសថៃតាមរយៈការឆ្លងព្រំដែនក្រៅផ្លូវការលោកវិជ្ជមនិតអូផាន់កាន់កាវីពុងបាននិយាយថាបំលាស់ទីរបស់ប្រជាជនត្រូវបានរឹតត្បិតនៅក្នុងសង្កាត់ដែលរងផលប៉ះពាល់ ហើយមានករណី2ប៉ុណ្ណោះនៃវីរុសកូវីដ-19បំលែងខ្លួនរបស់អាហ្វ្រិកខាងត្បូងក្នុងចំណោម 81ករណីត្រូវបានរកឃើញចាប់តាំងពីដើមខែនេះវេជ្ជបណ្ឌិតអូផាន់បាននិយាយបន្តទៀតថាវីរុសកូវីដ-19បំលែងខ្លួនរបស់អាហ្វ្រិកខាងត្បូងដែលរកឃើញនេះគឺស្រដៀងទៅនឹងអ្វីដែលបានរកឃើញនៅក្នុងប្រទេសម៉ាឡេស៊ីខណៈមានការព្រួយបារម្ភយ៉ាងខ្លាំងថាវីរុសបំលែងខ្លួនមួយនេះអាចនឹងគំរាមកំហែងដល់ប្រសិទ្ធភាពនៃការចាក់វ៉ាក់សាំង កូវីដ-19ដែលលោកវេជ្ជបណ្ឌិតអូផាន់បានបន្តថាការចាក់បង្ការទ្រង់ទីធំនៅតែមានប្រសិទ្ធភាពក្នុងការកាត់បន្ថយការឈឺដល់ធ្ងន់ធ្ងរនិងអត្រានៃការស្លាប់របស់អ្នកជំងឺរដ្ឋាភិបាលថៃបានបន្តថាខ្លួននឹងបង្កើតនូវកម្លាំងសន្តិសុខប៉ុស្តិ៍ត្រួតពិនិត្យនិងការពារឃ្លាំមើរបែប បាទលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមការងារវ៉ៅខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តអ្នកស្ដាប់គ្រប់គ្រប់ស្រទាប់វណ្ណៈនាទីព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសម្រាប់វគ្គនេះសូមអនុញ្ញាតគោរពលាលោកអ្នកត្រឹមប៉ុណ្ណឹងសម្រាប់ប្រិយមិត្តដែលចង់ទទួលបាននូវព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិជ
ដែលផ្ដល់នៅអត្ថប្រយោជន៍ជូនទៅកាន់លោកអ្នកក្រាន់តែលោកអ្នកចុចទៅលើសញ្ញាព្រុញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះនឹងលោតលីងចេញមកយ៉ាងច្រើននៅខាងក្រោមលីងទាំងអស់នោះហើយគឺសិតតែជា Channel YouTube ដែលក្រុមការងារវ៉ាខ្ញុំរៀបចំជូននៅពីមុខលីងនោះយើងមានត្រេហើយសរសេរជាភាសាខ្មែរហើយនៅពីក្រោយនៃភាសាខ្មែរគឺមានអក្សរជាភាសាអង់គ្លេសនោះមានន័យថាជាលីងនោះមានន័យថានៅពេលដែលលោកអ្នកចុចនៅចំអក្សរអង់គ្លេសនោះនឹងលោតចូលទៅកាន់ Channel YouTube មួយទៀតទាំងអស់នោះមានដូចជានីតិព្រឹត្តិការណ៍ព័ត៌មានជាតិទាន់ហេតុការណ៍ការផ្ដល់ជូននៅនីតិកំសាន្តទេសចរនៅទូទាំងពិភពលោកផ្ដល់ជូនទៅកាន់ប្រិមិត្តអ្នកស្ដាប់របស់យើងទាំងអស់គ្នាអំពីជំនឿឥតព្រំដែនមាននៅក្នុងប្រទេសកម្ពុជាយើង
ហើយមួយវិញទៀតសម្រាប់បងប្អូនដែលចង់ឧបត្ថម្ភនៅក្នុងកម្មវិធីដើម្បីឲ្យដំណើរការបានល្អប្រសើរលោកអ្នកមិនចាំបាច់ចំណាយថវិកាដោយផ្ទាល់ខ្លួនឯងនោះទេគ្រាន់តែនៅពេលដែលលោកអ្នកបើកមើលហើយឃើញវីដេអូលោតចោលលោកអ្នកកំតាន់ចុចស្គីបទុកឲ្យវីដេអូប្រតិកម្មនោះលោតឲ្យចប់នោះមានន័យថាលោកអ្នកកំពុងតែឧបត្ថម្ភថវិកាចូលរួមនៅក្នុងកម្មវិធីរបស់ក្រុមការងារវ៉ាល់ខ្ញុំដើម្បីបន្តនៅកិច្ចការងារមួយនេះទៀ
្នានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិក្រោយៗទៀតសូមអរគុណសូមជម្រាបលា